តើអ្នកណាទៅជាអ្នកឯកទេសស៊ីលុយយ៉ាងស្ដាយក្រោយសោះណាមិនស្ដាយក្រោយទេប្រាក់របស់ខ្ញុំនៅឯណាតើលោកអ្នកឯកទេសមានលទ្ធភាពអីអាចយកប្រាក់របស់ខ្ញុំបានសូមអញ្ជើញឯងមករកសេចក្តីស្លាប់ហើយសូមអញ្ជើញលោកគ្រូម៉េចក៏មិនឃើញគេចេញមកយើងនៅក្រៅខ្នងឯណាលោកបង្ហាញខ្លួននៅពីក្រៅខ្នងយើងអញ្ចឹងមកពីលោកឯងមិនព្រមឈរក្រោយខ្នងរបស់យើងម្យ៉ាងទៀតមកពីយើងមានវិជាសិលអស្ចារ្យលោកជាវិជាសិលចម្លែកមែនខុសហើយយើងជាកម្ពុជាគ្រូសិលអស្ចារ្យព្រោះតើវិជាសិលខ្លាំងពេកបានជាផ្នែករបស់យើងត្រូវពាក់វ៉ែនតាអញ្ចឹងឃើញលោកនិយាយច្រើនពេកខ្ញុំស្ដាប់មិនយល់តោះដល់សោះហើយនេះដើម្បីបញ្ជាក់ថាយើងជាអ្នកឯកទេសស៊ីលុយឲ្យលោកដឹងនោះឥឡូវយើងសាកល្បងជាមួយ